ấy ăn miên này chuột nó nghe mình nhỉ, ăn miên này đau đá mình nhỉ, nhom nó xa đó, nhom miên nó tiệt nè, cái tay bẹp nhom nâng, cha, cha miên nó tiệt hay, nhom nó tiệt hay cha, nhom nó tiệt đó, nhom tới xa thì mà cái tay bẹp nhom một mao, lỡ chơi ở lính nữa nè, cha nhom chặt kia, ấy chẳng thấy nó dương ở đoạn đằng nào, bốc miếng mua hai đầu bảy là lỡ nhom miên nhỉ, chia hàng đâu mao nữa. បាទមកចង់មកបែរហូមឃើញគាត់វាចង់ឆែកមកខ្ញុំហើយខ្ញុំគាត់ចង់មកហើយមកចង់មិញហ្នឹងនេះមានបានឡានទៅដល់លឿននេះទៀតហ្នឹងហើយគុំគុំអង្គជួយកូនចៅឲ្យផុតទៅកុំឲ្យមានអាគីភ័យកើតឡើងទៀតពូកូនចៅភ័យមានការភ័យខ្លាចហ្នឹងហើយអរគុណអ្នកចាចាចាសុខសប្បាយទាំងអស់គ្នាលោកមន្តការីគោរពសម្តេចឯកឧត្តមលោកទាវអលូលោកស្រីប្រិមិត្តជាទីមេត្រីមានករណីអាគីភ័យមួយបានឆាប់ឆេះផ្ទះបងប្អូនប្រជាពលរដ្ឋយ៉ាងសន្ធោ
ពីនេះភ្នំពេញគណៈវេលាព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2024មកភ័យយើងនេះខ្ញុំបាទក្រុមការងារដឹកតាមយុ24ម៉ោងលើ24ម៉ោងជាមួយនឹងបងប្អូនផលសុខីកំពុងតែប្រឹកយកទីតាំងករណីអគ្គិភ័យខាងលើនេះផងដែរហើយឆេណែលជន់ហើយយើងមិនទាន់ដឹងថាករណីអគ្គិភ័យខាងលើនេះដើមជុំបណ្ដាលមកពីអ្វីទេបងប្អូនប្រិមិត្តបាទកំពុងរត់យន្តពលអគ្គិភ័យជាច្រើនគ្រឿងមកចុះមកដល់ទីតាំងកន្លែងការហេតុនេះផងដែរ បាទបងប្អូនប្រិយមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីបាទករណីនេះគឺកើតឡើងបាទនៅគណៈវេលាម៉ោង មានភាពអន់ថយបន្តិចទៅវិញហើយដោយសារយើងឃើញផ្សែងពណ៌សបាទពណ៌សបាទពណ៌សនៅពណ៌ខ្មៅបាទហើយឆេះនេះគឺឆេះជន់ជន់ខាងលើបាទបងប្អូនប្រិយមិត្តជន់ទី2ធ្វើអំពីឈើបាទប្រក់សង្កសីបាទបាទបងប្អូនប្រិយមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីបាទអូមិត្តមានដឹងតែឆេះមកពីអីណាអូនអត់មកបច្ចាក់គឺអត់នៅហ្នឹងចាអត់នៅអីចឹងបាទ ប្រជាគេនៅសាលក់មន់តើអញ្ចឹងប្រព្រឹមណាគេទៅអស់ហើយវាមិនដឹងធ្វើអីទេបាទអីតែឆេះមកបាទបាទគាត់អ្នកផ្ទះជិតខាងនេះក៏គាត់ភ័យដែរបាទគាត់ភ័យអូអ្នកមីងពុកភ័យអីមីងអត់អីទេមីងអើយកុំបងបានហើយអត់អីកុំភ័យចាបាទកុំគុនផងជួយកូនចៅឲ្យផុតទៅបាទកុំឲ្យមានអគ្គិភ័យកើតឡើងទៀតព្រោះកូនចៅភ័យមានការភ័យខ្លាចបាទអរគុណអ្នកចាចាចាសុខសប្បាយទាំងអស់គ្នា ការលើកទឹកចិត្តចាំទៀតគាត់នៅផងហើយតែលោកគាត់ដល់ខ្ញុំនៅសាខ្ញុំរត់មកដែរនឹងខ្ញុំនៅមុខដល់នៅសាហ៎បាទហើយខ្ញុំលើសូរខ្ញុំរត់មកបាទហើយពលីនរំឆ្លងឆ្នោតទៀតខ្ញុំអត់ហ៊ានឆ្លងទៀតណាបាទចាខ្ញុំទៅម្ដងនឹងខ្ញុំភ័យដែរនឹងហ្នឹងហើយព្រោះតែកន្លែងនេះគូម៉ានមកគូក្រែងទេចាគូក្រែងសង្កាត់ស្បាអំពើសង្កាត់ស្បាអំពើខណ្ឌស្បាអំពើបាទហ្នឹងហើយចាចា បាទបងប្អូនប្រិយមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីបាទករណីនេះគឺកើតឡើងនៅភូមិព្រែកសង្កាត់ស្បាអំពើទី1ខណ្ឌស្បាអំពើរាជធានីភ្នំពេញនៅផ្ទះជាន់ទី2បាទហើយតាមការបញ្ជាក់ព័ត៌មានបឋមហ្នឹងថាម្ចាស់ផ្ទះគាត់អត់នៅទេបាទតែលក់មួនបាទហើយក៏មានអគ្គិភ័យនេះឆាបឆេះឡើងបាទយើងឃើញបងប្អូនប្រិយមិត្តបាទ បងប្អូនប្រិយមិត្តទូទាំងអ្នកជនបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយមានការអន្តរាគមន៍ទាន់ពេលវេលាពីសំណាក់អាជ្ញាធរបាទមូលដ្ឋានក៏ដូចជាកងកម្លាំងចម្រុះជាច្រើនអ្នកកំពុងតែជួយធ្វើការអន្តរាគមន៍ក្នុងការបាញ់ទឹកបាទពលុតចំពោះករណីអគ្គិភ័យខាងលើនេះហើយដើមចោមយើងមិនទាន់ដឹងថាបណ្ដាលមកពីអ្វីនៅឡើយទេបងប្អូនប្រិយមិត្តបាទហើយយើងឃើញបាទវត្តមានរបស់លោកវរៈសេនីយ៍ឯកយ៉ាងម៉ៅសៀតបាទ អតិការខណ្ឌនគរបាលខណ្ឌច្បាមពៅជាមួយនឹងបងអគីសូន5បាទលោកធ្វើការអន្តរាគមន៍តាន់ពេលវេលាហើយបងប្អូនប្រិយមិត្តបាទនេះនេះនឹងចាស់ផ្ទះគាត់បាទចាស់ផ្ទះ បាទបងប្អូនប្រិយមិត្តទូទាំងបាទឲ្យគាត់អរគុណចាទេអឡានទឹកអត់អីទេអត់មានអ្នកជាប់នឹងហ្នឹងឯងមីងអត់មានអ្នកនៅដាមីងឡើងយកសម្បត្តិខ្ញុំនៅសារដែរ
nhà mình nâng tiết nè. Kê tê phép nhóm nâng. Cha. Cha mình nâng tiết hê. Nhưng mà nâng tiết hê cha. Nhưng mà nâng tiết tê. Nhưng từ xa thì mơ kê tê phép nhóm hộp nào. Lớn xe ở lý nhớ nè. Chân nè mình kìa. Chạp tiền. Cha nhóm chạp tiền. Ây nè mình nâng tiết hê. Thế là sao mùa hai đến mình đứng hình mình. Ông bên thư ấy hông. Chân. Cha. Tôi xài tiền. Nè mình chân nhân luôn. Cứ ban ở chạm sao tôi tiết thì mùa chẳng mấy. Chà nó chạm sao tiết. Chứ bây giờ chạm sao mấy. Bà ấy chân nè mình máu nó máu. Tại sao là bông bông chưa bao giờ có phép đâu mùa chẳng mấy. Chà bà này cứ nè mình quạt chi chi mà chạp tiết. Bà quạt bà này mà đo thì trang cả lại cả thái đói. Tại sao chạp tiết là bà quạt nó. Tại bà này khi phây lếp rộp bạc áo tên không tèm đo. Bà ơi có bà này rụt vô lúc khi phây bánh chưa chung cao ăn ra cung. Bà vừa ơi bà ở ăn đạt nướng nó miên ca rồi lút cho vinh. Bà mình chơi đi đá. Mình tới mình ở thuộc ở xe ở đây xe ở đây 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 ແລະແມ່ນຫົວໃບວົງຈ້າໃນທາງມະເມືອມັນຈັ່ງມາຕາຖ້າມາຕົງເລືອນນີ້ຄືແຈງບໍ່ຈັ່ງອັນນີ້ແມ່ນຍັງໃຫ້ຈັ່ງໃຫ້ນັ້ນຍັງອັດຕອນດັງນາບົກມີມູນຫຼາຍອະໄວຫຼາຍນີ້ແມ່ນຍັງຈັ່ງຫາມນຸມມານຸບາບາໃຫ້ຈັ່ງໃຫ້ນັ້ນຍັງກໍເຄີຍຍາວັດທະມິນລະບາດອະລູກតាមរយៈការឲ្យព័ត៌មានពីម្ចាស់ផ្ទះជាមួយនឹងជាវត្តធិដ្ឋានហ្នឹងគឺថាមានការហុយជិះពីក្នុងអញ្ចឹងម្ចាស់ផ្ទះក៏គាត់អត់ដឹងថាបណ្ដាលមកពីអីទៅបងក៏ថាឈាមចឹងគាត់ដើរហៅមើលអត់ដឹងថាពីចេញពីភពណាតែចេញដាត់លើមកហ្មងអញ្ចឹងការសន្និដ្ឋានជំហានដំបូងមិនផ្លូវការថាអាចបណ្ដាលមកពីទិសផ្សេងផ្សេងភ្លើងម្ចាស់ផ្ទះគាត់នៅម្នាក់ដែរពេលកំពុងចាប់ខែហ្នឹងហើយគាត់រត់ចុះមកតាន់អញ្ចឹងបានន
sai chân rồi hay có ăn ban và cắt lương có ăn ban thứ ấy thì ban vẫn được kẹt thôi mà bà chứ cả thằng khác là ai chân nó mau là tinh thần phủ tay ở ca ca miền đông được tua được bao con ông chịu rõ ở các miền lớn nó mới được ăn miến đấy ăn miến đấy và ban bò ôn từ chưa bò rót lúc ban mò chui ăn ra cung thằng o chân ở trong miền và nhà thôi và cắt từ sông lanh bò quân được cua cái nạn chia ca ai cũng biết là ba khăn đặt non từ lúc trên đi ra cái đôi chia thang លោកអតិថិភ័យក្រុមទាំងមន្ត្រីពាក់ព័ន្ធនានាដែលបានមកជួយសហការគ្នាធ្វើឲ្យការពន្លត់នេះយើងទទួលបានជោគជ័យបាទមានគ្រោះថ្នាក់ថ្មីបាត់តែយើងខូចខាតទ្រព្យសម្បត្តិមិនប៉ុន្តែយើងអត់មានគ្រោះថ្នាក់ដល់អាយុជីវិតឬក៏គ្រោះថ្នាក់ដល់មនុស្សទេបាទទេលោកបាទចឹងក្នុងនាមកម្មសាសកាត់ក៏ដូចជាអាជ្ញាធរសកាត់ក៏ដូចជានៅទីកន្លែងផ្សេងសូមធ្វើយ៉ាងណាយើងត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ ជុំវិញបញ្ហាអគ្គិភ័យនេះហើយធ្វើយ៉ាងណាពិសេស
cứ tha bánh hàng xe trở ra là khi xử lý cả đôi chia lương tiền lương thuốc lương chỉ ra nên đi xong ở miền ca không phải giặt cua vì vừa tôi gần đây thì chẳng khả năng dương chơi và hai tay một lết viên non ở miền là bánh hàng ăn rải chẳng thông chẳng hay xong người ta không phải giặt ở cái này mà cho luôn không phải giặt ở cái này បងប្អូនកាពេលខុសខានហ្នឹងគឺចំនួនប្រហែលក្នុងហ្នឹងតែគេចង់ទៅបងប្អូនជាលើនោះទៅខុសខានមកខ្នងច្រើនជាងគេត្រូវវិនិច្ឆ័យថាជាការប៉ះពាល់មកផ្នែកចំណងឯងប៉ុន្តែតែមកខ្នងហ្នឹងដែរលើជន់លើគេហ្នឹងបាទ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 អរគុណលោកចៅកាត់បាទបាទនេះជាប្រសាទទាំងស្រុងរបស់លោកចៅសង្កាត់ស្វាមពៅទី1លោកបានមានប្រសាទហើយបងប្អូនប្រិមិត្ត ហើយឥឡូវនេះនៅក្នុងហេតុការណ៍នេះມັນមានអ្នកណាម្នាក់រងរបួសទៀតដោយសារគណៈជាការឯកភាពសាលាខណ្ឌស្បាមពៅទី1ក៏ដូចជាគណៈជាការឯកភាពសាលាខណ្ឌស្បាមពៅបាទដែលមានលោកចេញមនីរាជាអភិបាលនៃគណៈអភិបាលខណ្ឌស្បាមពៅក៏ដូចជាលោកម៉ៅសៀតបាទរដ្ឋសនីឯកម៉ៅសៀតអធិការដ្ឋាននគរបាលខណ្ឌស្បាមពៅរួមទាំងកម្លាំងក្រុមប៉ូលិសអគ្គិភ័យចម្រុះបាទជាច្រើនឲ្យរលត់ទៅវិញជាស្ថានភាពផងដែរហើយនៅក្នុង ហេតុការណ៍ករណីអគ្គិភ័យខាងលើនេះគឺมันមានបណ្ដាលឲ្យអ្នកណាម្នាក់រងរបួសទេបាទគ្រាន់តែរងការខូចខាតផ្ទះបាទហើយឥឡូវនេះយើងឃើញលោកព្រំចន់បាទលោកបានដឹកនាំបញ្ជាក្នុងប្រតិបត្តិការបាញ់ទឹកពលុតករណីអគ្គិភ័យខាងលើនេះដែរគឺលោកជាប្រធានការិយាល័យបង្ការនិងពលុតអគ្គិភ័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបាទបាទបាទ ហើយយឹកខ្ញុំសូមលំអរកាយបញ្ចប់ការផ្សាយត្រឹមនេះរាល់កំហុសខុសឆ្គងដោយកាយវិការពាក្យសម្ដីត្រង់ណាដែលខ្ញុំកំពុងតែធ្វើសេចក្តីរាយការណ៍ជម្រាបជូនសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីប្រិយមិត្តរបស់ព័ត៌មានដឹកធម្មញូជាមួយនឹងបងប្អូនផលសុខីសូមអរគុណសូមជម្រាបលា